นี้มีนออกกาบังให้สมรรถภีประบอกลุ่นในปิโตลจำรีบซัวจำบัดช่วงเพียง8 ตราเมียนอายุ24 ឆ្នាំให้สอบไงจำบัดรู้ในตีรุมขาดซิมเรียบลือท่า8 ตราปีมนเมานั่งด้วยจีครอบเฉียงในตามพวกอย่างนี้จะทานครอบตาบองแต่ครอบต้องครอบทีนี้ทีนี้จึงนุ๊กเก๋บ้องแต่ไงนึงเมาแต่ใส่ปีบัดปลอกบัดปลอกจังกวาดฮัดบุกหลักได้เชื่อมัดแขะรูปการงี้นั่งกดดังแต่ยำเจเชียงให้กดตบอเมริกาให้หนุ่มเปย์ยำลางเชียงตื้อมีนพิญญาจิตราวในเกตเตะไดออฟอซาโตยำบาสจีบเซ่เอาไว้เดี๋ยวเตะตรงในศิลปะนั่นคือขยำสลายศิลปะตั้งปิดโตมานี่ได้สลับในเฉียงไอ้แพะตาเฉียงอะไรอย่างก็เฉียงรัวใช่ก็มีจุดล้อมเสียงพุ่งจังอ่ะสตาร์เตอร์กดจังสนามทำการเพื่อมันเพื่อเวียบ้านอ๋อยิ่งมันคัดคอมเปล่งปลายเพื่อเวียแต่ไม่เชียนแต่รกใจจุ่มเนี้ยโครงการไปทีหนึ่งให้หนุ่มเปย์บรรทุกเจ็ดนี้ขยำหนึ่งเจนเตอร์บังไฮสมาร์ทเพียบให้ขยำสังคมท่ารูปแบบวัดต่างบุญวัดหนึ่งเป็นจัดรูปขยำหนึ่งจัดบุตรตรงเชื่อเรื่องรูปขยำเพื่อจีโกนกลมจบจับริงเลยจงอัดกายในเลื่อเมช่วยสู้เพียนิหงเธอใส่รถชัดช่องไรนึกใส่แต่มันยังไอเรียงโมโอนสนาเกยังเวตุกบองตรมัดโอนนึกนึกกัดเตียงเกทอกบดจัดใส่บองชิชเลยสายแมนเตเนียงไม่พระบองพองทะเลหรือหวยก็ใส่ตั้งจัดเธอเธอแบบนิ่งเนื้อจำบานเตโปรเล่นบองชอลบองเลยแต่เพลงสุขน้อยปรบใส่หลอกกายรวมกันนี้ปีเนียงหนังบองแต่เปลี่ยนนิ่งนุ่นหลอกแปรกไม่มวยไข่ดอกไงใส่เนียงเพลงสัญญาแต่บ้องในจำตัวโอนเชี่ยยิ้มบ่มเพลงอย่าเพียงฉลองกันไม่เคียได้ในสายชงายถ้าบ้องสนายโอนโรโหยังไม่ต้องใส่จันนายดังเตะช่องชายจัดกายบ้องสเตอร์ลายชีพจอลดังเตะช่องชายจัดกายบ้องสเตอร์ลายชีพจอลดังเตะช่องชายจัดกายบ้องสเตอร์ลายชีพจอโอเคอย่าสู้ขอบคุณว้าวจะดิบสู้บ้างจะเอาหนึ่งบ้างจะดิบสู้โอนชมูไอยมบัตชมูสุภาตราบ้างสุภาตราสุภาตราไม่อายุมาไหนโอนพระโอนอายุมาเพย์ใบชนามมาเพย์ใบชนามบาทบ้างให้โอนมีสระกำนัดในนั้นได้โอนการนึกปงซ้ำแต่พระโอนเจนมารู้ในตีรุมคัดซิมเรียบអ្នកកំពុងសើមបាញ់មិញគឺប្រសិនបើมันបានដឹងថាជាបេក្ខជនណាឲ្យស្ដាប់តែសំឡេងបងនឹងគិតថាលោកឆនសវណ្ណរាជច្រៀងប៉ុន្តែអ្វីដែលគួរឲ្យសរសើរបងអូនគឺបងអូនច្រៀងដាក់មនោសញ្ចេតនាដល់អរគុណបងបានល្អមែនទែនហើយពេលដែលកៅអីបងជ្រើសរើសយកបងអូនបងវិលមកដល់គឺឃើញថា action នៃការសម្ដែងរបស់បងតែអ្នកដែលចុចមុនគេគឺបងគឺប្រៀបបានទៅនឹងតារាចម្រៀងមួយរូបចាប៉ុន្តែបងសូមផ្ដល់ជាច្បងបន្តិចបើសិនជាបងចង់ឲ្យប្លែកទេពកោសល្យរបស់យើងប្លែកអូនជ្រើសរើសយកបងមិនខុសទេ
ព្រោះបើសិនជាអូនយកលោកឆាន់សវណ្ណរាជបានន័យថាអូនមានស្រាប់ហើយបាទអញ្ចឹងបើសិនបងប្អូនចង់បានប្លែកតែខ្ញុំនឹងឲ្យអ្វីដែលគាត់អត់មានអូខេអូនចង់បានប្លែកអូនជ្រើសរើសយកបងបាទសួស្ដីអូនអូនស្ដាប់អស់សិនណាបាទសួស្ដីបងបីជើងស្អាតក៏ស្អាតទៀតឈុតហ្មងអូនណាឈុតហ្មងបងស្អាតមែនតើអូនដូចតារាចម្រៀងចាតែងខ្លួនដូចលោកឆនវណ្ណរាជចាបាទអញ្ចឹងនេះជាប្រផ្នូលមួយប្រាប់ថាគាត់គឺជាកូនក្រុមរបស់ខ្ញុំខូចទាំង3គឺគាត់មានលទ្ធភាពមានសមត្ថភាពពេញលេញតែម្ដងដើម្បីបណ្ដុះបណ្ដាលនិងនាំអូនជោគជ័យនៅក្នុងកម្មវិធី The Voice បានអញ្ចឹងអូនរើសយកឲ្យបានច្បាស់លាស់ក្នុងចំណោមខូចទាំង3គាត់អាចជួយអូនបានអូខេគិតឲ្យបានច្បាស់ណាស្បែកជើងស្អាតអូសម្លេងរបស់ប្អូនមិញគឺថាបើសិនជាមិនឃើញអង្គុយនៅត្រង់នេះទេថាប្អូនជាលោកឆនសវណ្ណរាជទេតែសម្លេងបែបហ្នឹងល្អសម្រាប់បងចូលចិត្តហើយសម្លេងចឹងយើងមិនអាចចេះតែមកបាយទៅអូនត្រូវមានច្រើនបែបណាមិនថាសម្លេងយើងចូលចិត្តលោកឆនបាទយើងច្រៀងបទរាជទៅរហូតទេណាត្រូវមានចេះចុកលុកលក្ខច្រើនតែបងមានជំនាញប្រាប់បងបានច្រើនកុំសូវជឿគាត់ពេកអូនឯងទៅចេះចិនកាទៅគួយហ្នឹងហើយទៅឈរប្រាប់គាត់ឲ្យគាត់យល់អញ្ចឹងជឿបងបើជ្រើសរើសយកបងធ្វើឲ្យអូនកាន់តែខ្លាយទៅជាតារាជំនាញមួយដល់ល្បីចាអរគុណអូនបាទដំបូងអរគុណបងទាំងអស់គ្នាដែលបានជ្រើសរើសបងអូនបាទក៏ប៉ុន្តែបងសុំនិយាយបន្តិចបាទបងបើសម័យទៅកាលពី8ឆ្នាំមុនមួយខែ10ថ្ងៃនេះបងជាងបានល្អជាងបងទៀតបងឲ្យមេដៃថ្ងៃនេះបងធ្វើបានពិតជាល្អមែនមិនមែនដោយសារតែបងជាងបត់បងទើបបងចុចប៊ូតុងយកបងនេះដំបងគេអារម្មណ៍បងពេលដែលបងស្រ័យដំបងចេញមកភ្លាមខាប់យកអារម្មណ៍ទាំងបងនិងទស្សនិកជននៅក្នុងស្ទូឌីយោនេះទាំងមូលហើយបងចង់ប្រាប់ថាបើសិនជាបងជ្រើសបងឥឡូវបងមានស្រាប់ទេណាអ្វីដែលបងមានបើសិនជាបងជ្រើសយកបងនឹងខ្លាចជាតារាចម្រៀងដល់ល្បីអូខេអូនបងសន្យាធ្វើដៃណាអីចឹងអូខេអីចឹងបាទអូខេឥឡូវនេះបងចង់ឲ្យប្អូនធ្វើការត្រិះរិះពិចារណានិងធ្វើការសម្រេចចិត្តមួយដ៏ត្រឹមត្រូវតើប្អូនគួរជ្រើសរើសយកខូចមួយរូបណាក្នុងចំណោមពួកយើងទាំង3រូបដើម្បីធ្វើជាអ្នកបង្ហាត់បង្រៀនប្អូនបន្ថែមទៀតខ្ញុំសន្យាអូនសុំនិយាយមួយម៉ាត់បងបាទជូនប្អូននិយាយជាដំបូងប្អូនអរគុណមែនទែនដែលបងពេញចិត្តប្អូនហើយបងទាំងអស់គ្នាសិតតែជាតារាក្នុងចិត្តប្អូនឥឡូវប្អូនចាប់ផ្ដើមរើស please បងអូនសុំទោសបងភៀមុនចុះអូខេបងភៀសុំទៅខូចចិត្តមួយសិនបងភៀសុំទៅខូចចិត្តមួយសិនអរេបងបើសិនជាកម្មវិធីតម្រូវឲ្យ2ខ្ញុំទៅទាំង2ដើម្បីទទួលបានបទពិសោធន៍បងទាំង2បានច្រើនមែនទេអូខេបានតែមួយទេអូនតោះសុំទោសបងរិទ្ធអរគុណអូនអរគុណពីជួយអរគុណបាទអរគុណអូនអរគុណអូនអរគុណអរគុណជីមបងណាអរគុណតែអរគុណអូនកន្លែងនេះអូនណាបាទចឹងខូចទាំងអស់គាត់ល្អសម្ដៅមករកខ្ញុំគ្រប់គ្នាគាត់ថាខ្ញុំកំពុងតែនៅលើកៅអីទេហេតុអីបានសម្លេងនៅលើឆាកអ្វីដែលសំខាន់របស់គាត់គឺគាត់មានទឹកដមសម្លេងពីរោះគាត់អត់បញ្ជាក់ប្រាប់ថាគាត់យកអ្នកណាគេប៉ុន្តែអូនចង់សុំទោសទៅដល់ខូចទាំងអូនបានជឿទេគាត់អូនស្រឡាញ់ពីចិត្តរបស់គ្នា